ទី 4 ដក 6 ទី 5 ដាក់បូក 3 អូខេអ្នកនរគ្នាមើលតាមហ្នឹងខ្ញុំព្យាយាមនិយាយនេះ1 បូក 1 អូខេចូលមកដល់ echo គឺខ្ញុំដាក់ត្រឹម 20 ទេ feedback ហើយនេះគឺខ្ញុំដាក់1 class bit នៃ bit អានេះគឺខាត់ចឹងយើងអត់ដាក់ខាត់ bit ទេសលេងយើងមិនវាឡងមកចឹងអានេះមិនន័យថាសលេងឡងកុំឲ្យវាលឺខ្លាំងលឺខ្សោយណាអូខេយើងទៅទៀតនេះគឺជា limit ឬក៏ compress សំឡេងកុំឲ្យវាលឺខ្លាំងខ្សោយបើអ្នកប្រើ FL Studio ពីស្គាល់ហើយអានេះគឺយើងខ្ញុំដាក់70អានេះគឺខ្ញុំដាក់70អានេះគឺដាក់55ហើយខ្ញុំដាក់ compress តែបងប្អូនអាចដាក់ limit ក៏បានដែរពីហ្នឹងគឺមួយណាក៏បានតែសម្រាប់ខ្ញុំដាក់ compress កុំឲ្យវាធ្វើសំឡេងយើងវារៀងទាបចឹងនេះគឺជា limit អានេះខ្ញុំដាក់ compress ហើយខ្ញុំថែម limit វិញអានេះខ្ញុំដាក់ដក 1.9 តែបងប្អូនមើលតាមហ្នឹងណាអូខេ attack release នេះអានេះ volume គឺយើងអត់បើកទេអានេះគឺជា reverb គឺខ្ញុំដាក់ 15% ហើយខ្ញុំយកជ្រើសយកនេះហើយអ្នកទាំងអស់គ្នាបើអត់ទេ screenshot វាដើម្បីយកកែអញ្ចឹងណាអូខេអានេះគឺជាប្រដាប់មួយវាសលេងវានៅដាល់ក្បាលពេកអានេះខ្ញុំដាក់20 deep ខ្ញុំដាក់20 among ខ្ញុំដាក់ 4.7 speed យើងដាក់ 5.6 bass អត់បើកទេហើយ treble ខ្ញុំដាក់ 3 អូខេនេះ reverb ដាក់ 26 ហើយសាយវា 40 คูณ 70នេះគឺជាclean សលេងយើង 6% ហើយខ្ញុំដាក់ general គឺអស់ហើយមានបងម្នាក់គាត់ថាឲ្យបង្រៀន rap ផងអូខេ rap គឺយើងអត់មានដូរអីច្រើនទេ rap គឺយើងគាត់បិទអានេះចោលមួយទៅដោយសារ rap វាយើងច្រៀងញាប់អញ្ចឹងវាឡងមកវាអត់លយបើយើងច្រៀងមួយយើងដាក់ឡងមកគឺអូខេតែបើយើងច្រៀងញាប់យើងមិនដាក់ហ្នឹងទេយើងបិទហ្នឹងចោលទៅអូខេហើយបន្តទៀតគឺយើងទៅដាក់auto tune អ្នកស្លាក់អ្នកទាំងអស់គ្នាឆ្លាញ់ auto tune តែទាំងអស់គ្នាដាក់វាខ្លាំងមកតែបើអ្នកទាំងអស់គ្នាឆ្លាញ់រៀងតិចចឹងអ្នកទាំងអស់គ្នាដាក់តិចមកដាក់មកគួរសមយើងឆ្លាញ់ប៉ុន្មានចឹងអូខេឥឡូវស្ដាប់ទាំងអស់គ្នានេះសលេងយើងដាក់ plug in preset ចូលហើយប៉ុន្តែយើងអត់ទាន់ដាក់ auto tune ទេអូខេចាំមើលខ្ញុំបិទ auto tune ហើយខ្ញុំបើករបបវាលឺវិញទៅរកគេវិញទៅជាមួយបងព្រោះក្នុងបេះដូងអូនអូខេអានេះវារៀងព្រោះហើយប៉ុន្តែវាអាខ្លះវាអត់ចូលកលក្ខលុកចឹងបើអ្នកទាំងអស់គ្នាស្រឡាញ់ប៉ុណ្ណឹងអូខេតែអ្នកទាំងអស់គ្នាអត់ស្រឡាញ់អាសលេងស៊ីនទេអូខេយើងដាក់ធូនយើងដាក់ទៅ80អីអូខេឥឡូវសាកស្ដាប់ទៅរកគេវិញទៅជាមួយបងព្រោះក្នុងបេះដូងអូនមិនអាចបំភ្លេចគេបានអ្នកទាំងអស់គ្នាឃើញវារៀងប្រៃអាខ្លះអាកន្លែងខ្លះទៅវាទាញទៅដល់ធូនអញ្ចឹងលយបើអ្នកទាំងអស់គ្នាស្រឡាញ់រៀងថាមកធម្មជាតិយើងជាងមិនប៉ុណ្ណាដាក់ទៅ20អីទៅគេស្ដាប់ប៉ុណ្ណឹងទេគេស្ដាប់ប៉ុណ្ណឹងថាយើងដាក់ធូនដាក់អូតូធូនទៅរកគេវិញទៅជាមួយបងព្រោះក្នុងបេះដូងអូនមិនអាចបំភ្លេចគេបានអូខេគេអត់ដឹងថាយើងដាក់អូតូធូនទេហើយសម្រាប់ part 3ខ្ញុំនឹងប្រាប់ពីរបៀបដែលយើងយកភ្លេងពី YouTube ហើយយើងធ្វើកុំឲ្យវាជាប់ copyright ដោយសារអាហ្នឹងវារៀងវែងឆ្ងាយដែរអញ្ចឹងខ្ញុំធ្វើវាជា part 3មួយទៀតទៅដោយសារឥឡូវខ្ញុំធ្វើការអញ្ចឹងអត់សូវមានពេលធ្វើឲ្យអ្នកទាំងអស់គ្នាទេអញ្ចឹងយើងធ្វើបានតែឆ្លៀតបានតិចនោះឡែប៉ែតណាខ្ញុំថាអ្នកទាំងអស់គ្នាយល់បើសិនជាមានចម្ងល់អីអាច comment សួរនៅខាងក្រោមបានអូខេអ្នកទាំងអស់គ្នាកុំភ្លេចជួយគាំទ្រម្នាក់មួយផងដើម្បីជាទឹកចិត្តធ្វើវីដេអូរត់មុខទៀត